ជាមួយពួកខ្ញុំសាជាថ្មីទៀតហើយនៅក្នុងថ្ងៃនេះយើងមកដុតមាន់តែខ្មុំញ៉ាំហើយនេះគឺគ្រឿងផ្សំសម្រាប់ដុតមាន់របស់យើងមានគល់ស្លឹកគ្រៃរំដេងខ្ទឹមសស្លឹកក្រូចសើចម្ទេសទុំហើយក្រូចឆ្មានេះសម្រាប់ធ្វើទឹកត្រីម្រេចចាសម្រាប់បន្លែយើងមានតកួននិងប្រសក់នេះល្អហើយនេះឃើញទេមាន់ចំនួន3ល្អមែនតើដែលយើងចាប់បានមិញហ្នឹងហើយគ្រឿងផ្សំផ្សេងទៀតមានទឹកប្រេងខ្យងម្រេចអំបិលម្សៅស៊ុបទឹកស្អៀវទឹកត្រីស្ករសហើយនិងទឹកឃ្មុំតោះឥឡូវចាប់ផ្ដើមធ្វើទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមលាងគល់ស្លឹកគ្រៃនេះដើម្បីដំវាយកទៅដិតមាន់យើងកាត់ស្លឹកគូនចេញនេះមាន់ហ្នឹងយើងត្រូវយកអីវាហ្នឹងចេញឲ្យស្អាតវិញមកបន្ទាប់ទៀតយើងលាងមាន់នឹងឲ្យស្អាតសិនខ្ញុំប្រើអំបិលដើម្បីលាងសម្អាតមាន់ឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមប្រឡាក់គ្រឿងមាន់គល់ស្លឹកគ្រៃខ្ទឹមសស្លឹកក្រូចសើចហើយនិងរំដេងទឹកឃ្មុំទឹកស្អៀវទឹកប្រេងខ្យងម្សៅស៊ុបទឹកត្រីដាក់តែបន្តិចបានហើយច្បល់វាឲ្យសោកមកដើម្បីវាចូលជាតិចាប់ផ្ដើមឆ្កូតតិចតិច
រឿងក្នុងមាន់ចូលដែរមានរវៀនកោះបេះដូងថ្លើមហើយច្របល់ចូលគ្នាឲ្យសព្វមួយគ្រឿងហ្នឹងមកហើយយកវាទៅញុកនៅក្នុងពោះមាន់តមទៀតខ្ញុំទុកវារយៈពេល30នាទីដើម្បីឲ្យមាន់នឹងចូលជាតិបានល្អឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមដុតមាន់ហៀបតកួនពីក្រោមតមកទៀតដាក់មាន់ប្រេងឆាឥឡូវនេះខ្ញុំចាប់ដាក់បុកតត្រីកោះកុងដំបូងឡើយបុកម្ទេសទុំហើយនឹងខ្ទឹមសឲ្យម៉ត់សិនម្សៅស៊ុបស្ករសឥឡូវខ្ញុំចាប់ផ្ដើមធ្វើទឹកម្រេចដាក់អំបិលស្ករសម្សៅស៊ុបម្រេចខ្ទឹមចិញ្ច្រាំលាយតែក្តៅបន្តិចទឹកក្រូចឆ្មាទឹកត្រីទឹកក្រូចឆ្មាល្មមឆ្ងាញ់ជូរអែមឆ្ងាញ់មែនតើនេះឥឡូវនេះខ្ញុំចាប់តកួនទុកសិនកុំឲ្យវាអលួយជប់មាន់ខ្លាំងនេះវ៉ាវឡើងហើយ wow គាត់ជួយនេះមាត់របស់យើងបានឆ្អិនហើយខ្ញុំដួសវាយកចេញក្រៅមក
Ôi, lần từng nấu mình tên món này Thiềm lọ Ôi, cọc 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 bánh ấy Ní, mọt đồ tạc mồm dương à Ăn hai tờ chập đám lụa tầng ọc ní á Giờ bị khăn với nha lắng ngôi món á Này à tạc chỉ lụa dương men pi bập hết Miên tạc thấy có công mang tặng mà rịch à lấy Trong màn mình nhá, nặng mình nhàng máu À đi cho ăn bát cho mà nè đi Nè kìa nhẹ lăng từng nổ món Wow, nhẹ ăn ôm tên món Ôi Món xè Ok Chăm ý ăn Thầu chết mà Thầu đại tắc mông kia đó Nè, tao cuốn bao nhiêu ạ Lăng là mồm Họ rồi à Thầu chết mà Ngon Ngon nhá gì ha Ngon con này tặng ọc khía សម្រាប់ការចូលទស្សនាវីដេអូរបស់ខ្ញុំទាំង4នាក់ ហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងរីករាយជាមួយវីដេអូរបស់ខ្ញុំជួបពួកយើងនៅវីដេអូក្រោយៗទៀតអរគុណច្រើនបាយបាយ